បាទជំរាបសួរពុកម៉ែបងប្អូនប្រិយមិត្តជាទីស្រឡាញ់រាប់អានពីបងកង3ខេត្តស្ទឹងត្រែងព្រំដែនឡាវឥឡូវនេះយើងមកមើលពុកម៉ែបងប្អូនប្រជាពលរដ្ឋយើងដែលរស់នៅសហរដ្ឋអាមេរិកស្អាតស្អាតណាស់ពុកម៉ែបងប្អូនហើយបាទទាំងចាស់ទាំងក្មេងគឺមើលទៅស្រស់ស្អាតទាំងអស់ស្រស់ស្អាតដូចគ្នាពុកម៉ែបងប្អូនបើទោះបីលោកចាក់ចេញពីទឹកដីកំណើតរបស់ខ្លួនក៏ដោយបាទទោះបីលោកបានទៅរស់នៅសោយសុខនៅប្រទេសទី3ដែលជាប្រទេសមហាអំណាចសម្បូរទៅដោយគេថាធនធានទ្រព្យសម្បត្តិនិងសម្ភារៈប្រើប្រាស់ទំនើបទំនើបយ៉ាងណាក៏ដោយក៏លោកមិនភ្លេចនៅប្រពៃណីទំនៀមទម្លាប់ខ្មែររបស់យើងនៅរដូវចូលឆ្នាំខ្មែរនោះដែរពុកម៉ែបងប្អូនបាទលោកបាននាំគ្នាជួបជុំប្រមូលផ្ដុំគ្នាដើម្បីប្រារព្ធពិធីអបអរសាទរបុណ្យចូលឆ្នាំថ្មីខ្មែរយើងពុកម៉ែបងប្អូនបាទនាំគ្នារួមច្រៀងលេងសប្បាយតាមលក្ខណៈបែបប្រពៃណីខ្មែរយើងលោកមិនភ្លេចនៅប្រពៃណីខ្មែរយើងទេណាពុកម៉ែបងប្អូនណាបាទគួរឲ្យស្ងើចសរសើរមែនទែនបាទអញ្ចឹងយើងជាប្រជាពលរដ្ឋខ្មែរនៅក្នុងទឹកដីខ្មែរគួរណាស់យើងនាំគ្នារួមច្រៀងលេងកំសាន្តសប្បាយនៅចង្វាក់ប្រពៃណីខ្មែរយើងដូចជាចង្វាក់រាំវង់សារ៉ាវ៉ាន់ឡាំលាវកន្ទ្រឹមឆាឆាជាដើមពុកម៉ែបងប្អូនបាទដើម្បីឲ្យកូនខ្មែរយើងជំនាន់ក្រោយនោះណាយកគំរូតាមនឹងបានស្គាល់នៅអ្វីទៅដែលជាគេថាប្រពៃណីវប្បធម៌ខ្មែរដែលបុព្វបុរសខ្មែរយើងដែលលោកមានស្នាដៃដ៏ឧត្តមឧត្តមទុកបន្សល់ឲ្យកូនខ្មែរយើងណាពុកម៉ែបងប្អូនណាយើងក៏នាំគ្នារួមញាក់កន្ត្រាក់អារម្មណ៍ជន់ជើងគ្នាតាមបែបបទបរទេសអីណាពីព្រោះរដូវចូលឆ្នាំគឺជារដូវមួយបន់ដើម្បីបង្ហាញពីវប្បធម៌ខ្មែរណាបាទដើម្បីអបអរសាទរនៅគេថាប្រពៃណីទំនៀមទម្លាប់ខ្មែរយើងដែលមានមរតកទេដំណែលដ៏អស្ចារ្យណាពុកម៉ែបងប្អូនណាបាទអញ្ចឹងយើងនាំគ្នាអភិរក្សដូចជារំបាទយើងនិយាយពីប្រពៃណីរំគឺមានចង្វាក់រំវង់បូលេរ៉ូសារ៉ាវ៉ាន់ឡាំលាវកន្ទ្រឹមបាទជោគកំពឹសបាទហើយចំលបាយប្រជាប្រិយខ្មែរផ្សេងផ្សេងទៀតនោះដូចជាមានលេងការលាក់កន្សែងទាញព្រ័ត្របាទជាដើមពុកម៉ែបងប្អូនណាបាទអញ្ចឹងយើងនាំគ្នាលេងលបែងប្រជាប្រិយខ្មែរយើងណាដើម្បីបង្ហាញពីអត្តសញ្ញាណខ្មែរយើងដែលបពះបរោះខ្មែរយើងនោះលោកខិតខំរិះរកថាលបែងប្រពៃណីបង្ហាញពីអត្តសញ្ញាណខ្មែរយើងឲ្យកូនខ្មែរយើងបានសប្បាយក្នុងរដូវចូលឆ្នាំណាបាទបាទឥឡូវនេះពុកម៉ែបងប្អូនមើលដែរណាបងប្អូនជាប្រពន្ធខ្មែរយើងគាត់សប្បាយរីករាយរួមកន្ទ្រឹមឡាំលាវបាទដើម្បីអបអរសាទរក្នុងឱកាសបុណ្យចូលឆ្នាំថ្មីឆ្នាំខ្មែរយើង2024នេះគឺសប្បាយមែនទែនពុកម៉ែហើយបាទគាត់រួមស្អាតហើយស្អាតស្អាតមែនទែនពុកម៉ែណាបងកង3បាទញ័រជើងមែនទែនញ័រជើងចូលចង់ចូលរួមជាមួយពុកម៉ែបងប្អូនណាអរគុណណាស់បាទអរគុណពុកម៉ែបងប្អូនដែលលោកបានរស់នៅសហរដ្ឋអាមេរិកដែលជាប្រទេសដ៏សុខស្រួលបាទហើយលោកមិនភ្លេចនៅប្រពៃណីទំនៀមទម្លាប់ខ្មែររបស់យើងទេពុកម៉ែណាបាទអញ្ចឹងសូមពុកម៉ែបងប្អូនជួយទស្សនា
កម្មភាពពុកម៉ែបងប្អូនយើងនៅសហរដ្ឋអាមេរិកដូចតទៅដែលគាត់កំពុងតែសប្បាយរីករាយនៅក្នុងពិធីរំរែករំជ្រៀងលេងបាទYou're not.
ាសា